ស្ត្រីម្នាក់ប្រាប់ប្តីថាទៅខួបកំណើតគេស្រាប់តែឃើញស្លាប់ក្នុងរថយន្តសង្ស័យជាករណីឃាតកម្មប្រទះឃើញសពស្ត្រីវ័យ34ឆ្នាំម្នាក់ដេកស្លាប់នៅក្នុងរថយន្តសង្ស័យជាករណីឃាតកម្មដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចករណីនេះបានបង្កការភ្ញាក់ផ្អើលនៅព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2022ត្រង់ចំណុចក្បែរផ្សារភូពុយស្ថិតក្នុងភូមិអញ្ចាញសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងតាមសម្ដីលោកណុលដារ៉ាត្រូវជាប្តីជនរងគ្រោះបានបញ្ជាក់ថាស្ត្រីរងគ្រោះគឺមានឈ្មោះឌីសោភីអាយុ34ឆ្នាំរស់នៅខណ្ឌសែនសុខរាជធានីភ្នំពេញមុខរបរជាជាងសំអាងនិងអ្នកតេងលក់ដីលោហើយបានបាត់ខ្លួនកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2022នៅថ្ងៃដែលចេញពីផ្ទះជនរងគ្រោះបានប្រាប់គាត់តាមទូរស័ព្ទថានាងទៅចូលរួមពិធីខួបកំណើតនៅក្នុងខេត្តបាត់ដំបងក្រោយមកក៏តាក់ទងគ្នាលេងបានរហូតដល់លឺដំណឹងអកុសលបែបនេះតែម្ដងបើតាមសម្ដីប្តីជនរងគ្រោះបានបង្ហើបបន្តថាករណីខាងលើអាចមានពាក់ព័ន្ធជាមួយនឹងបរិសុទ្ធក្រុមការងារទិញលក់អចលនវត្ថុជាមួយប្រពន្ធគាត់ព្រោះធ្លាប់មានទំនាក់ទំនងហើយបានបាត់ខ្លួនទាំងពីរនាក់តែម្ដងក្រោយពីទទួលបានព័ត៌មាននេះហើយនគរបាលជំនាញសហការជាមួយនឹងក្រុមគ្រូពេទ្យកសោវិច័យបានបើកការស្រាវជ្រាវលើសពស្ត្រីរងគ្រោះឃើញថាសពមានស្នាមបាក់ឆ្អឹងកងកដូច្នេះសមត្ថកិច្ចសន្និដ្ឋានថាជាករណីឃាតកម្មដែលជនសង្ស័យបានធ្វើសកម្មភាពកាច់កស្ត្រីរងគ្រោះទើបបណ្ដាលឲ្យស្លាប់សូមអរគុណចំពោះការគាំទ្រ Top News